ហើយនឹងមួយទៀតនៅក្នុងខេត្តកណ្ដាលវិញម្ដងគឺថាងើឈ្មួញបាក់ដឹកដីលីកំហែងប្រើអតិពលរកស៊ីកាយរណ្ដៅដីអត់មានច្បាប់នៅក្នុងស្រុកកណ្ដាលស្ទឹងបាទងើឈ្មួញរកស៊ីកាយដីដែលមានអតិពលកំពុងប្រើអំណាចលុយកាក់មហាសាលរកស៊ីបំពេញច្បាប់រាល់ថ្ងៃសម្បីតាអាញាធរស្រុកនិងថ្នាក់ខេត្តក៏មិនហ៊ានទៅចិត្តគេឡើយបើតាមព័ត៌មានពីមន្ត្រីបម្រើការងារនៅខេត្តកណ្ដាលសូមមិនបញ្ចេញឈ្មោះបានប្រាប់ឲ្យដឹងថាមេឈ្មោះថាកំហេងមានអតិពលផ្នែកខាងរកស៊ីកាយរណ្ដៅដីអត់ចាំបាច់មានច្បាប់នោះទេដែលគេគ្រាន់តែប្រើអំណាចខ្សែរបស់គេតែប៉ុណ្ណោះគឺជាការស្រេចជាក់ស្ដែងនៅដៅកាយអាចដីដ៏សែនធំរាល់បារប់នឹងជ្រៅនោះគឺមួយកន្លែងគឺអសនៅក្នុងភូមិតំបងថ្លង់ឃុំមកាក់ស្រុកអង្គស្មូខេត្តកណ្ដាលមានកន្លែងកំពុងធ្វើអាជីវកម្មអត់មានច្បាប់បញ្ជាក់ចេញអំពីក្រសួងជំនាញរាយនឹងថាមកពលឲ្យក្រន់តែប្រើអំណាចខ្សែបណ្ដាលនឹងលើកាក់តែប៉ុណ្ណោះគឺជាការស្រេចដំណើរការទៅយ៉ាងរលូននៅស្ងាត់នៅចៅលិសិនអញ្ចឹងតែម្ដងប្រពន្ធព័ត៌មានបានលើកឡើងបន្តថាមានឈ្មោះថាលីកំហែងនេះគឺមានជំនាញរកស៊ីកាយរដៅដីបំពេញច្បាប់ប្រើខ្សែបណ្ដាលលើកាក់គ្រប់ដណ្ដប់គ្រប់អាជ្ញាធរថ្នាក់ក្រោមនៅជាបរិបទនខ្សែជំនាញការបច្ចុប្បន្នមានរដៅដីជាច្រើនកន្លែងជាពិសេសនៅក្នុងស្រុកកណ្ដាលស្ទឹងនិងស្រុកអូស្រួលខាងលើនេះតាមម្ដងគឺតាមប្រដុកស៊ីបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋទាំងធនកោបើទៅបីជាប្រជាពលរដ្ឋមានការតវ៉ាទៅដល់មន្ត្រីអាជ្ញាធរនិងម្ចាស់អាជីវកម្មយ៉ាងណាក៏ដោយគឺនៅតែគ្មានលទ្ធផលណាមួយជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋឡើយដែលឡែកបើតាមការលើកឡើងរបស់ប្រជាពលរដ្ឋដែលនៅក្នុងភូមិសាស្ត្រក្បែររដៅដីនោះគឺបានប្រាប់ឲ្យដឹងថាមានការព្រួយបារម្ភយ៉ាងខ្លាំងជាពិសេសសត្វពាហនៈនៅក្នុងកោដដែលតែងតែទៅលេងឬក៏កូនចៅរបស់គាត់នៅថ្ងៃក្រោយមាននឹងអាយរអិលធ្លាក់ចូលទៅក្នុងរណ្ដៅដីជ្រៅរបស់មេឈ្មោះខាងលើនេះបាទម្យ៉ាងវិញទៀតការដឹកជញ្ជូនអាចដីរបស់ឈ្មោះនេះគឺរាប់សត្វគ្រឿងសត្វតែប្រភេទធំធំយីដប់ដឹកអាចដីពពេញបាទគឺថាអត់គ្រប់កស៊ូធ្លាក់ជ្រុះរបាត់កបាយពេញផ្លូវហើយតែកងភ្នាក់ច្រើនគឺសត្វតែក្មេងស្ទីស្ទីបាទមាននេះហុយចំពងហើយមានភ្លៀងបែកពួកបែកដល់ខ្ទេចចូលទៅក្នុងផ្ទះរបស់ប្រជាប្រដ្ឋទីផងធ្វើឲ្យពួកគាត់មានការក្តៅក្រហាយយ៉ាងខ្លាំងហើយបើតាមការសង្កេតមិនដែលឃើញមានសមត្ថកិច្ចជំនាញតពាន់ណាមកធ្វើការត្រួតពិនិត្យឡើយប្រជាប្រដ្ឋនាំគ្នាទូស្នើសុំអាជ្ញាធរជំនាញតពាន់ខាងលើពិសេសមន្ត្រីជំនាញក្រសួងរាយនិងថ្នាក់ពេលមានការចុះត្រួតពិនិត្យមើលដាក់វិធានការឲ្យបានក្តៅក្រគុកមិនលើមើលឈ្មោះខាងលើនេះផងបាទហើយជៀសវាងការចោទប្រកាន់បង្ក្រាបត្រួតពិនិត្យតែអ្នករកស៊ីតូចតាចមិនហ៊ានធ្វើអ្នកមានខ្សែបណ្ដាញនឹងលុយកាក់ច្រើននោះបាទនេះជាអ្វីដែលប្រជាប្រដ្ឋអ្នកសារព័ត៌មានក៏ដូចជាប្រភពព័ត៌មានពីមន្ត្រីម្នាក់ដែលសុំមិនបញ្ចេញឈ្មោះនឹងគឺថាបញ្ជាក់អំពីបញ្ហានេះតែចង់បញ្ជាក់ទៅបងប្អូនទៅមើលទូតសាជនដែរថារឿងនេះមិនទាន់បានគ្រប់ជ្រុងជ្រោយនៅឡើយទេបាទយើងនឹងព្យាយាមបន្ថែមទៀតនៅក្នុងការសួរតែអាជ្ញាធរព្រោះពេលខ្លះផ្នែកប្រជាប្រដ្ឋមើលមិនសពទេការគាត់តែមើលហើយប្រើអារម្មណ៍គិតវាមិនដូចជាការពិតដែលកើតឡើងនៅរឿងណាមួយទេចាចង់បញ្ជាក់ឲ្យច្បាស់អញ្ចឹងឯងដែរសូមកុំឲ្យវិនិច្ឆ័យលើរឿងណាមួយដែលគ្រាន់តែគិតលឺវានិយាយដែលគ្រាន់តែមើលឃើញផ្ទាល់ភ្នែកប៉ុន្តែមិនតាន់បាននឹងថាសាច់រឿងនោះវាអ្វីបាទអញ្ចឹងបានកន្លងមកកម្មវិធីព័ត៌មានរបស់យើងទីមទីឲ្យមានប្រសាសន៍របស់ខាងអញ្ញាធរថាគាត់យល់យ៉ាងម៉េចបើសិនជាគាត់លើកឡើងដូចមេឃុំខ្លះលើគាត់ថាអូនខ្ញុំចង់ធ្វើណាស់ប៉ុន្តែខ្សែគេធំណាអានោះយើងដាក់មកអញ្ចឹងបាទប៉ុន្តែថ្នាក់លើខ្ញុំរាំងខ្ញុំចាអានោះវាជារឿងមួយដែលខាងណាខុសឲ្យខាងនោះចាត់ការអញ្ចឹងចុះព្រោះពេលខ្លះយើងថាមេឃុំមិនមើលដល់ទៅទៅសួរទៅគាត់ថាខ្ញុំធ្វើមិនកើតគាត់មានសមត្ថភាពទេគាត់មានបញ្ហារបស់គាត់ដែរឃើញទេ
អញ្ចឹងហើយបានយើងចង់បានព័ត៌មាននេះពីខាងអាជ្ញាធរអញ្ចឹងពីកម្មវិធីយើងនឹងព្យាយាមយកពីខាងជ្រុងអាជ្ញាធរហើយយកពីខាងជ្រុងឈ្មោះដីព្រោះគាត់ដើមយើងមិនប្រកាសថាអត់ច្បាប់ទេណាប៉ុន្តែយើងមកលក្ខខណ្ឌដែលយើងត្រូវនិយាយវិញជ្រុងនេះជាជ្រុងដែលសំណុំពរប្រជាបរតវិញហើយសង្ឃឹមថាអាជ្ញាធរបានឃើញរឿងនេះហើយធ្វើការឆ្លើយតបទី1រំដៅដីម្បាញ់មិញឃើញធំមែនណាធំណាស់បាទធំជ្រៅទៅទៀតបាទហើយមិនតាន់ដឹងថាតើស្តង់ដាហ្នឹងគឺតាមស្តង់ដាទេទឹកជំរាលត្រូវទេចាហើយជំរាលនឹងប៉ុណ្ណាបាទចោកនេះលែងចោកយកបណ្ដោយអត់ជឿជំរាលទេបើតាមរូបភាពជាក់ស្ដែងដល់យើងឃើញនៅខេត្តកណ្ដាលចាបាក់ស្រុតដីស្រែរបស់បងប្អូនប្រជាពលរដ្ឋរាប់រយហិកតាចូលទៅក្នុងរណ្ដៅដីទៅចាអញ្ញាធររបស់យើងមានចំណាត់ការចាឲ្យខាងរណ្ដៅដីហ្នឹងទិញយកក្នុងតម្លៃដែលធូរថ្លៃណាចាពួកកានោះគាត់ទិញដីនៅម្ដងហ្នឹងដើម្បីជីកអញ្ចឹងគាត់ទិញប្រជាពលរដ្ឋអត់ព្រមដួតអញ្ចឹងគាត់ជីកទៅបាទជីកបាក់ចូលលក់បាក់ចូលលក់បខំចិត្តលក់មានរឿងចម្រុងចម្រាស់ជាមួយបងប្អូនប្រជាពលរដ្ឋហ្នឹងជាច្រើនឥឡូវនេះចេញរដៅដីលោកលីកំហេងមួយទៀតហើយបាទអញ្ចឹងបងថានេះជារឿងមួយដែលតពាន់ការដឹកអីអញ្ចឹងដែរឃើញកន្លងមកច្រើនណាមិនថារដៅដីលោកកំហេងទេគឺតពាន់ជាមួយនឹងរដៅដីទាំងអស់ស្ទើរតែទាំងអស់យើងឃើញដែលឬក៏អាចថាអញ្ចេះទៅចុះស្ទើរតែរដៅដីទាំងអស់ដែលខ្ញុំឃើញទៅចុះចា៎បាទដែលពីអ្នកព័ត៌មានមួយចំនួនឃើញទៅចុះកុំថាជាទូទៅហើយទូទៅវិញជន់ប្រហែលបើសិនជាឃើញអញ្ចឹងដែរគិតដូចគ្នាចា៎បាទហើយយើងឃើញថាយ៉ាងម៉េចអ្នកបើកឡានធំមួយចំនួនគាត់សឹកខ្វល់អំពីសុវត្ថិភាពយើងទេគាត់មិនខ្វល់ទេបើកយន្តហោះជន់មកសុបាយដៃចា៎គាត់ថាខ្លាចស្អីឡានខ្ញុំធំចា៎ហើយគាត់គិតអញ្ចេះគាត់គិតជើងណាបាទតែគាត់បើកលឿនគាត់ដឹកដីបានច្រើនគាត់បានលុយច្រើនបាទចា៎ដល់ពេលជុំគាត់មិនគិតទេព្រោះមិនដាក់ឲ្យតែពេញទៅខូចផ្លូវអីខូចទៅសំខាន់គឺរាប់ក្បាលឡានយកទៅបាទនេះជារឿងមួយដែលយើងបានមើលឃើញថាជាករណីជាក់ស្ដែងដែលធ្វើឲ្យមានបញ្ហាកើតឡើងអញ្ចឹងទេបកមកវិញកំឲ្យប្រជាពលរដ្ឋលោកទីទៀនពាក់ព័ន្ធជាមួយនឹងបញ្ហាអាញាធិបតេយ្យស្រុកមហៀនធ្វើអីគេពាក់ព័ន្ធជាមួយនឹងលើកឡើងដល់ពួកយើងជឿជាក់ថាខេត្តកដាលដូចជាមិនសូវញើតពីណាទេបាទទាំងគណៈអភិបាលខេត្តទាំងអីផ្សេងផ្សេងដូចជាមិនញើតពីណាទេប៉ុន្តែគេថាព័ត៌មាននឹងឡើងម្ដងមិនដឹងព្រោះមានខ្សែស្ទាក់អីហ្នឹងបាទអញ្ចឹងប្រកាសព័ត៌មាននឹងទៅវិញណាជាការជូនដំណឹងទៅដល់អាញាធិបតេយ្យស្រុកជាពិសេសអាញាធិបតេយ្យខេត្តហើយក៏ដូចជាក្រសួងមន្ទីរពួកឯកឧត្តមហេជ័ន្ទួនអាសាទៅនៅខេត្តកដាលបាទសូមមេត្តាចុះមើលពាក់ព័ន្ធជាមួយបញ្ហាអស់នេះផងរឿងដឹកមិនបញ្ហារ៉ែទេប៉ុន្តែរឿងជីកអានឹងជាបញ្ហារ៉ែរឿងអាញាបានមានច្បាប់ឬអត់ច្បាប់អានឹងជាបញ្ហារបស់រ៉ែហើយអញ្ចឹងមេត្តាសូមជួយចាត់វិធានការចំណុចនេះផងកុំឲ្យប្រជាពលរដ្ឋលោកលើកឡើងគណៈដែលអាញាធិបតេយ្យអត់បានដឹងណាអានេះជារឿងមួយដែលយើងគិតថាវាជាបញ្ហាសម្រាប់ទាំងអស់គ្នាហើយសង្ឃឹមថាមិនមានដំណៅដីណាធ្វើដូចទម្លាប់អាក្រក់កន្លងមកគឺថាសង្ឃឹមថាមិនមានទៀតទេចា៎ជីកមកឆ្អែតចុងក្រោយក្រសួងចាប់យ៉ាងច្រើនសុំច្បាប់ចា៎តែមានការពិន័យអីច្រើនណាចាំសង្ឃឹមគាត់នឹងគិតមិនទៅណាសង្ឃឹមតោះលោកចាត់ប្រធានការលើរឿងនេះផងអរគុណចា៎ហើយបរិមានរបស់យើងនៅតែផ្សាយប៉ះសិនបើនៅមិនទាន់មានចំណាត់ការបាទហើយយើងនៅអាប់ដេតទៀតណាពីសម្ដីខាងសមត្ថកិច្ចវិញលោកចាត់ប្រធានការយ៉ាងម៉េចបាទ